អបអរសាទរពិធីប្រគល់វិញ្ញាបនបត្រនិងលិខិតសរសើរប្រចាំឆ្នាំដល់សិស្សានុសិស្សរបស់សាលារៀន Grand View សាលា Grand View ជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នកកាលពីថ្ងៃទី24ខែសីហាឆ្នាំ2023សាលារៀន Grand View បានរៀបចំកម្មវិធីប្រចាំឆ្នាំរបស់ខ្លួនសម្រាប់សិស្សានុសិស្សដែលទទួលជ័យលាភីនិទេសល្អៗកម្រិតមត្តេយ្យដូចជាភាសាខ្មែរភាសាអង់គ្លេសនិងភាសាចិននេះជាលើកទី2ហើយដែលសាលារៀន Grand View ធ្វើពិធីប្រគល់វិញ្ញាបនបត្រនិងលិខិតសរសើរប្រចាំឆ្នាំជាមួយអាណាព្យាបាលសិស្សានុសិស្សចូលរួមប្រមាណជិត300នាក់បើយោងតាមអគ្គនាយិកាសាលារៀន Grand View បានប្រាប់អង្គភាពព័ត៌មាន TNM ថាសិស្សដែលទទួលបាននិទ្ទេសល្អៗត្រូវទទួលវិញ្ញាបនបត្រចំនួនជិត100នាក់និងសិស្សដែលត្រូវទទួលបានលិខិតសរសើរប្រចាំឆ្នាំចំនួនជិត100នាក់ផងដែរចុងក្រោយនេះដែលសាលារៀន Grand View នឹងបើកវគ្គឆ្នាំសិក្សាថ្មីនិងចាប់ផ្ដើមថ្ងៃទី4ខែកញ្ញាឆ្នាំ2023ខាងមុខនេះហើយដោយឃើញថាសាលារៀន Grand View នេះត្រូវបានមហាជនគាំទ្រជាច្រើនជាពិសេសអាណាព្យាបាលរបស់សិស្សតែម្ដងបានជឿជាក់មកលើសាលារៀន Grand View ដែលមានលោកគ្រូអ្នកគ្រូមានបទពិសោធន៍ខ្ពស់និងជំនាញដ៏ប៉ិនប្រសប់បង្ហាត់បង្រៀនដល់សិស្សានុសិស្សជំរាបសួរសាលារៀន Grand View សូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀន Grand View សាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀននៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏មានបន្ថែមជូននូវឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួមរាន់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមរយៈលេខទូរស័ព្ទ07438439និង07483839សូមអរគុណសាលា Grand View ជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នក